ជម្រាបសួរពុកម៉ែបងប្អូនលោកពូអ្នកមីងលោកតាលោកយាយព្រមទាំងប្រិយមិត្តទាំងអស់ដែលនិយមតាមដានមើលវីដេអូនៅក្នុងបណ្ដាញសង្គមYouTube ក៏ដូចជានៅក្នុងបណ្ដាញSocial Media ផ្សេងៗទៀតបាទអរគុណសម្រាប់ការទស្សនាក៏ដូចជាការគាំទ្ររបស់អ្នកទាំងអស់គ្នាមកកាន់ Channel របស់ខ្ញុំបាទសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបាននូវអត្ថប្រយោជន៍ក៏ដូចជាទទួលបាននូវចំណេះដឹងថ្មីៗបន្ថែមទៀតតទៅទៅនឹងឱសថបុរាណខ្មែរយើង បាទតាមរយៈឆាណែលរបស់ខ្ញុំបាទដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបន្ថែមសូមពុកម៉ែបងប្អូនជួយចុច Subscribe និងចុចរូបបង្ហាញម្នាក់មួយម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបន្ថែមទៀតពីឆាណែលរបស់ខ្ញុំបាទបាទឆ្លោះឱកាសគ្នានេះខ្ញុំមានវីដេអូមួយចង់បង្ហាញទៅដល់ពុកម៉ែបងប្អូនបាទតកតឹងទៅនឹងប្រទេសឆ្អឹងពោះបាទប្រទេសឆ្អឹងពោះពុកម៉ែបងប្អូនប្រកាសជាស្គាល់ហើយបាទមានអ្នកខ្លះហៅវ៉តបាទតាមត
ចរវៈចគឺហៅខុសៗគ្នាបាទតាមតំបន់ជឹងតកតងទៅនឹងវល្លិ៍ឆ្អឹងពោះនេះមានគុណប្រយោជន៍បំហេមីសម្រាប់ជាបាលជំងឺដល់ពូកែបំផុតបាទពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់ប្រហែលជាធ្លាប់ដឹងធ្លាប់ឮហើយបាទតកតងទៅនឹងគុណប្រយោជន៍របស់ប្រទាលឆ្អឹងពោះមួយហ្នឹងបាទ លក្ខណៈរបស់វាគឺដោះជីវរបាទតាមរបស់វានេះដោះមកជីវរដូចជាដើមមលូដូចជាដើមដំឡូងហើយវាដោះមកតង់តែដើមឈើឬក៏កុលឈើហើយមួយទៀតរូបរាងរបស់វាលក្ខណៈ4ជ្រុងបាទហើយមកកណាត់ជាកង់ជាកង់បាទហ្វនឹងបាទពាក់ព័ន្ធទៅនឹងដើមនឹងដែរខ្ញុំសូមជម្រាបជូនដល់ពុកម៉ែបងប្អូននៅខ្លះៗពីអត្ថប្រយោជន៍របស់វា វាអាចព្យាបាលជំងឺរដូវបាតដល់មានប្រសិទ្ធភាពខ្ពស់នៅក្នុងការព្យាបាលហើយព្យាបាលជាសះស្បើយបើសិនជាយោងទៅតាមឯកសារដែលបានបញ្ជាក់នៅក្នុងគេហទំព័រផ្សេងៗគឺ90%ហើយដែលបានជាសះស្បើយជាមួយនឹងឱសថបុរាណប្រភេទហ្នឹងបាទដែលគេយកទៅព្យាបាលជំងឺរដូវបាតឃើញថាទទួលបានលទ្ធផល90%អ្នកដែលជាជាមួយនឹងវ៉ឆ្អឹងពោះហ្នឹងបាទ ហើយរបៀបប្រើពុកម៉ែបងប្អូនយើងកាត់យកវាជាកង់ជាកង់មកយកមកលាងទឹកឲ្យស្អាតរួចហើយគឺយើងយកមកទទួលទានទាំងស្រស់ស្រស់អញ្ចឹងបើសិនជាយើងទទួលទានមិនកើតខ្លាចថាវាមានជាតិកាត់ខ្លាំងហើយហិលៗពិបាកនឹងលេបបាទអ្នកទាំងអស់គ្នាអាចយកផ្លែចេកទុំយកមកទទួលទានជាមួយក៏បានដែរបាទគឺយើងញាត់ចូលទៅក្នុងផ្លែចេកហ្នឹងហើយយើងយកទៅទទួលទានធម្មតាធម្មតា ហើយកុំឲ្យយើងទំពាបាទទំពាល្មមៗក៏ឲ្យទំពាមាត់ពេកខ្លាចវាចេញជាតិមកពិបាកលេបបាទហើយមួយទៀតតកតងទៅនឹងវ៉ឆ្អឹងពោះនេះបាទគឺជាឱសថព្យាបាលអាឡែស៊ីច្រមុះឬក៏ដោះសាច់ច្រមុះបាទបញ្ហាអាឡែស៊ីច្រមុះបញ្ហាដោះសាច់ច្រមុះហ្នឹងក៏ពូកែដែរព្យាបាលជាសះស្បើយហើយមួយទៀតគឺសម្រាប់អ្នកដែលកើតដុំគីសណាអ្នកដែលកើតដុំគីសក៏អាចព្យាបាលជាមួយនឹងឱសថបុរាណហ្នឹងដែរបាទ យកទៅហាលឲ្យស្ងួតបាទយកហាលឲ្យស្ងួតហើយបន្ទាប់មកគឺយើងយកមកដាំទឹកដើម្បីទទួលទានធម្មតាធម្មតាដូចដែលយើងទទួលទានឱសថបុរាណផ្សេងៗបាទអញ្ចឹងលក្ខណៈដែលយើងដាំគឺយើងដាំប្រមាណជា 15 ទៅ 30 ក្រាមសម្រាប់ស្ងួតបើសិនជាយើងហាលស្ងួតនេះគឺយើងដាំប្រមាណជា 15 ទៅ 30 ក្រាមបានហើយតែក្នុងមួយថ្ងៃគឺយើងដាំមួយកសៀវយកមកទទួលទានបាទលក្ខណៈជាថ្នាំឱសថបុរាណខ្មែរយើង សម្រាប់បងបងយើងជាបរោះដែលមានបញ្ហាចោះខ្សោយផ្លូវភេទឬក៏អសមត្ថផ្លូវភេទបាទជាពិសេសគឺលោកអ៊ំលោកពូលោកតាដែលគាត់មានអាយុវ័យចំណាស់ឡើងទៅតែងតែមានបញ្ហាអស់នេះបាទបញ្ហាខ្សោយបាទអញ្ចឹងធ្វើឲ្យគាត់នឹងគឺមានលទ្ធភាពជាងមុនពេលដែលយកឱសថបុរាណមួយនេះយកមកទទួលទានបាទយកមកដាំទឹកហើយយើងទទួលទានជារៀងរាល់ថ្ងៃវិធីមួយទៀតគឺយើង យកមកហាលឲ្យស្ងួតរួចហើយយើងយកមកកិនកាត់ជាម្សៅដើម្បីងាយស្រួលពុកម៉ែបងប្អូនលោកតាលោកយាយយកមកប្រើប្រាស់គ្រប់ពេលវេលាបាទងាយស្រួលអញ្ចឹងសូមបញ្ជាក់ត្រង់កន្លែងនឹងមួយបើសិនជាយើងកិនកាត់ជាម្សៅវិធីដែលយើងយកមកទទួលទានគឺយើងទទួលទានមួយថ្ងៃចំនួន2ដងមួយដងទទួលទានគឺមួយស្លាបព្រាកាហ្វេបាទអញ្ចឹងម្ដងមួយស្លាបព្រាកាហ្វេបាទតកតងទៅនឹងអត្ថប្រយោជន៍របស់ ប្រទាលឆ្អឹងពោះនេះដែរគឺមានច្រើនទៅទៀតដែលអាចព្យាបាលជំងឺច្រើនមុខតែខ្ញុំបាទសូមបង្ហាញឬក៏រៀបរាប់ជូនពុកម៉ែបងប្អូនតែប៉ុណ្ណឹងហើយជាចុងក្រោយសូមពុកម៉ែបងប្អូនជួយចុច Subscribe អ្នកមួយៗផងដើម្បីទទួលបាននូវចំណេះដឹងបន្ថែមពីឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលាបាយបាយ